Hết ấy ban thờ bọc bạc đài, bọc nâng bạc đài, nhà bạc đài phải thả nét đấy, rộp an nó cồn, bọc nẹ ra xa nó cồn. Chẳng thờ bọc nâng bạc đài nâng còn ra xa bài mệnh, còn rộp an rằng mách ban chỉ bạc đồng hiệp bạc phía bảo ông, ôi chú mưa thay chìa á hữu này ở bọc cô, chìa bạc ra hoàn rộp bọc cồn, chìa bọc bạc tê bia, chìa tê bạc đà, rộp bọc cồn bọc sầy, ជាពពាចាជាគ្រូដើមរបស់កូនប្រុសស្រីជាព្រះព្រំដែលជាព្រះព្រំរបស់កូនប្រុសស្រីហ្នឹងតើព្រះព្រំហ្នឹងមានលក្ខណៈបែបម៉េចមុខពិតប្រកបរបស់ព្រំហ្នឹងមុខដូចញោមហ្នឹងណាញាតិញោមណាមុខដូចញោមម៉ែញោមអ៊ូញោមពុកហ្នឹងហ្នឹងហើយព្រះព្រំហ្នឹងណាមុខដូចអញ្ចឹងអឺសួរថាមុខដូចអញ្ចឹងចុះឪពុកម្ដាយរាប់ពាន់រាប់ម៉ឺនអ្នកនៅក្នុងផែនដីនេះមុខអាចដូចគ្នាផងអញ្ចឹងមានតែព្រំហ្នឹងមុខខុសគ្នាដែរ ថាព្រំមុខខុសគ្នាដែរអញ្ចឹងទៅញាតិញោមញោមបាទអាត្មាអញ្ចឹងទៅព្រំហ្នឹងមុខដូចញោមអាត្មាអញ្ចឹងទៅញោមបោះញោមទៀតទៅគឺថាមុខព្រំហ្នឹងដូចគ្នាអញ្ចឹងគេសង្កល់ដោយថាគាត់មាននៅធម៌ 4 យ៉ាងញាតិញោមណាមុខមាត់អាមិច្ចក៏មិនសំខាន់សំខាន់ព្រំហ្នឹងគឺថាមានធម៌ 4 យ៉ាងដូចគ្នាចំពោះកូនប្រុសស្រីមានមេត្តាមានករុណាមានមុខ មានឧបេខាមានមុទិតាចំពោះកូនប្រុសស្រីនឹងរອບអានអាណិតអសោសឡាញ់រយៈតៈមិនលំអៀងស្រឡាញ់ស្មើគ្នាកូនប្រុសស្រីហ្នឹងគឺជាព្រះព្រំហើយដែលជាទេវតាជាពពតេវាពពតេវាញាតិញោមពុទ្ធបរិស័ទទាំងអស់ទេវតាដែលចាំថែរក្សាយើងតាំងតែពីងាមកតាំងពីនៅក្នុងផ្ទៃមកគ្នាញាតិញោម ក្នុងផ្ទៃហ្នឹងគឺថាឪពុកអ្នករក្សាហ្នឹងគឺមិនឲ្យប្រពន្ធហ្នឹងធ្វើការហួសហេតុធ្ងន់ធ្ងរទេព្រួយបារម្ភជាមួយប្រពន្ធហ្នឹងមកជុំហ្នឹងបានតែព្រួយបារម្ភកូននៅក្នុងផ្ទៃនោះទៀតណាញាតិញោមណាពោះពស់ពេញប៉ោងហ្នឹងគឺថាមានតែស្ត្រីទេដែលបានដឹងក៏ប៉ុន្តែបុរសជាស្វាមីហ្នឹងក៏ ខ្នះខ្នែងប្រឹងប្រែងរកស៊ីចិញ្ចឹមខ្លួនផងចិញ្ចឹមប្រពន្ធផងចិញ្ចឹមកូនផងមើលថែប្រឹកលង្ហិតហ្នឹងហេតុអីថាដោយសារថាមានកូនជាទីស្រឡាញ់នៅក្នុងផ្ទៃហ្នឹងហើយរក្សាទាំងប្រពន្ធទាំងកូនហ្នឹងដោយសេចក្តីស្រឡាញ់ដោយមាននៅមេត្តាធម៌មាននៅករុណាធម៌មាននៅមុទិតាមាននៅឧបេក្ខាឃើញទេញាតិញោមខណៈណាដែលមានកូនហើយហ្នឹងគឺថាមេត្តាហ្នឹងកើតឡើងហើយ ករណានឹងកើតឡើងហើយអាណិតមិនហ៊ានឲ្យប្រពន្ធនឹងធ្វើការធ្ងន់ធ្ងរទេខ្លាចប៉ះពាល់ដល់ប្តីនឹងអាណិតកូនក្នុងផ្ទៃមុទិតានឹងស្រឡាញ់រយៈតៈពេលដែលកូននឹងកើតមកហើយបលែងថ្នាក់ថ្នមឧបេខានឹងគឺថាមិនលំអៀងទៅកូនណាចិត្តជាកណ្ដាលណាញាតិញោមណាមិនស្រឡាញ់កូនច្បងស្អប់កូនកណ្ដាលស្អប់កូនពៅអីទេ นั่นคือตักจัดชีพระพรหมในเมียนในขนมคันในสันดานเอาปุ๊กนั่งมาได้นั่งเนี่ยเนี่ยปปเตวีครูขังดามนั่งเย็นโยมไปเนี่ยโยมปังเรียนโกนมาตกถักโกนเจ๊ในใจจะโบกนั่งเจ๊จีนั่นนะเจ๊ใจจีแม่นั่งจะเอี้ยเอี้ยปุ๊กนั่งเนี่ยโกนอันฉลาดนะฉลาดนะให้โกนจีซอฉลาดตัดเตี้ยนั่นเนี่ยเนี่ยดังไง ไอ้บ้านท่านจังโดยสารท่านจัดนั่งเวียนต้นโตเวียนอัดเมียนกัดออกปีเพียบอวิชเมียนเพียบอักสลัดทอยอย่างนั้นอัดได้กระทำกันอันเดียวเขมงบ้านเจียงใจเจียจีไอ้ปปันตั้งก็ละอ้อภาษาได้ถึงไม่คณีไปเขมงเห็นไหมเดี๋ยวโดยสารท่านการสลั่นนั่งเวียนหูหัดการสลั่นนั่งเวียนลึกลุบคลางต่อไปเจ้าคือยังมันอาจยกดอกเปี๊ยสมใดนั่งมาคลังคลายท่าซ้อมกูไอ้อัดได้เอาแต่ก็นั่งบ้านปูบ้านเจนใดมานั่งคือท่า เปี่ยนั่งเจียอักษรุยอย่างนาก็ได้ก็จัดนั่งคือทาริเรียจระคลาได้ให้ตาโกนเจียสอนั่งก็ยิ่มได้นะเนี่ยโยมนั่งคือบอดไปสอนเนี่ยโยมปวดบอดสาต่างอ้อสังแต่เมียนเจียมาได้เจียปกนั่งนั่งคือปปปปีจ้านะเนี่ยโยมครูขัดดาวนั่งอาหุนได้เจียปกโกนเนี่ยนะเปย์คลาสนั่งก็ปกมาได้นะ ពងបដាយខ្លះហ្នឹងអាងខ្លួនជាព្រះអរហន្តតាំងខ្លួនជាព្រះអរហន្តលើព្រះសំដែងថាអញជាព្រះអរហន្តរបស់កូនអរហន្តរបស់កូនហ្នឹងគឺថាគេប៉ះគេពាល់អីម្បានណាកូនណារៀននេះបន្តិចហ្នឹងវល់ហ្នឹងអាងងារព្រះសំដែងមកអញ្ចឹងសន្លប់កូនពេញទឹកពេញដីហ្នឹងក៏សឹងមានដែរញាតិញោម
nâng cái cầm một chạm vào bên thà hôm nay giờ bốc cơ cả đôi pop bát tê vi cả đôi pop pia cha cả đôi bạch prom nâng cả đôi nâng cái nghe nâng a sừng co từ lơ bốc nâng bát đai bán lu tra tai ở bốc bát đai nâng men thoa sầm rập bát để bát can do khuôn ai đây men pre che ta sầm đây hay ban nghe thật pre sầm đây thật chi arahan này chẳng cứ tha ở miền thọ miền a miền tiên miền sa miền phe và địa miền ca ao rung con pro sai đó là các sắc sa liên sâu ao rung ao chi nơi ba bẩm mật ba bẩm thọ a thọ tại lai bạn bạn nơi thọ nơi a ấy ở đây nhỉ nè còn tập ban nghe và phần nó cứ thằng lang chang nó như vậy phương trung lang chang thế anh ban thì prea là hòn này ta 300 rẻ xa xa 300 thuê tiền 300 ấy thế ban thật complete ta prea là hòn khi nông này đẹp bóng dùm đây ai chmua đó ở bọc bà đai nó chấm bua ở bọc bà đai đẹp miên nó con nó thô miên nó ca chân châm bay bạch thay ra xa con và bật nó khi nông tôn này tì bọc luôn nè bà ông sầm đai nhớ khi sang kia là cạn sâu nâng cơ bà ông sầm đai nhầm pi tuôn thì ti bà họ phục mà đai chấm buộc con prok sậy đai nhận nhau nâng ban thà lược lai mò nâng đâu khi nông sừng cung chân ba chập bàn nâng nhận nhau sặc xa tới khơi thà phục nâng co bập bật khó khi nông cam là hốt đó bập bôn là hốt đó câu khuôn anh được tiệt câu khuôn anh nâng co bập bật khó ấy sập group bay bậc ca sạt nâng mà nô nâng sạt ấy sập group hay năng men bộc lộ bài năng dân số tha tha dân đồng công đồng can ở khu ra hốt đó chỉ phải ra hòn ban tiệt đó tham bền đấy nè những ban tham vơ bảo vinh năng tha ra hòn cái đó pop tê bi cái đó pop pia cha cái đó năng cứ cao lên nghe năng chmu năng năng cứ tha chấm pua ở bộc bả đai để miên thoa sầm rập khuôn anh đây bây giờ chắc tập cả cái chào pi tập pi đây năng ta xong thế chỉ chmu này ព្រះអរហន្តសំទេជាឈ្មោះនៃព្រះព្រំតើព្រះព្រំនឹងតើបកើតគេពេញទឹកពេញដីប្រព្រឹត្តខុសក្នុងកាមអីពីណាពីណីចឹងដែរឬអត់អរហន្តនឹងតើជាងារជាព្រះអរហន្តនឹងតើព្រះអរហន្តណាដែលទៅធ្វើបាបអីរហូតដល់កូនខ្លួនអីឬក៏ថាប្រព្រឹត្តឆ្គាំឆ្គងឲ្យសពគ្រប់បែបប្រការណានឹងគឺមិនមែនទេអ្នកទាំងក្រាន់តែជាងារដាក់សម្រាប់កាន់យកបដិបត្តិយកហើយញ៉ាំងឲ្យកូនប្រុសស្រីនឹងថាធ្វើបន់ចំពោះឪពុកម្ដាយនឹងក៏បានបន់បានកស
ຄືອາໄສດອຍການດອກຳນາດປີຂ້າງດ້ານໃນອົກບະດາຍນັ້ນອີ່ນານັ້ນຄືສໍາດາຍແວງເພດເອີ້ແຖມເກມືຫມອງຊັ້ນຄະນາລະສາມປໄລຈັ່ງນາໄລຕົກອອມຈັກບໍພອງນາເຖີຈົ່ວໂຈງຫມໍຕົມບໍນັ້ນໃຫ້ຊື່ເງືອບໄປຊື່ຈັ່ງສໍາດາຍອະໄປຍືຫຍັດຍົມນັ້ນໃບຍືກໄລໂດຖ້າຊັບຊັບສວາງ ថ្ងៃហ្នឹងមានកម្លាំងច្រើនទៀតអូមានកម្លាំងច្រើនមកវិញពីម្សិលហ្នឹងគឺវាអត់មានដូចជាអត់ឈឺអីទេប៉ុន្តែវាធ្ងន់តែធ្ងន់ជើងដូចអត់មានកម្លាំងហ្នឹងហើយឥឡូវហ្នឹងបានប្រុសប្រុសមកវិញហើយប៉ុន្តែថាជាឲ្យ 100 ឡើងមកប៉ុណ្ណឹងហើយបកគលតួនពុកម្ដាយហ្នឹងមិនចាត់ទុកជាព្រំរហូតទេណាកណាបើសិនបើឪពុកម្ដាយហ្នឹងអត់មានគុណធម៌មិនចឹងកណាបើកើតគេមកហើយទុកគេពីពេញដីហ្នឹងកុំទៅពើងទ្រង់ដាក់គេថាជាព្រំជាព្រះអរហន្តអីដាក់ខ្លះចឹងដែរដល់ពេលបកើតកូនមកគេគួរហ្នឹងដល់ទីណាបកើតកូនមកចោលដល់ពេលចោលដល់ពេលកូនរស់ទីមានបានទៅ ដូចថាកូននឹងវាខឹងដែរចឹងទៅណាកណាខឹងដែរគេថាអូអញ្ចឹងអញផងដល់ពេលឪមករចង់រថាទទួលស្គាល់វិញពេលខ្លះកូនអត់ទទួលស្គាល់អីគេដើមចឹងអាហ្នឹងអញ្ចឹងមិនតែគ្រូបងទៅណាកណាទស្សនៈគ្រូបងកាពិតនៅពេលដែលយើងកើតមកហើយគេបោះបង់
អាចិតខាងនឹងមិនមែនតែកណ្ដាលមិនលោកម្ចាស់បងឲ្យគ្រប់គ្នាវាខាងហើយមិនទេទៀតខ្ញុំហេតុអីបានខាងថាចិត្តមិនមែនជាផែនដីទេធ្លាប់លើកសំឡែងមកថាព្រះអរហន្តទាំងឡាយចិត្តដូចជាផែនដីចិត្តដូចជាអាកាសគ្មានអាណាឈូងកាប់ចាក់ឲ្យខឹងឲ្យគួងគឺបានហ្នឹងក៏ប៉ុន្តែយើងបត់ថយចុះហ្នឹងគួងគឺដោយហោចថាឪពុកនឹងកូនក៏ដោយ បកកើតមកខៃនឹងហើយយកទៅបោះបងចោលអញ្ចឹងហើយយើងសួរថានៅពេលដែលបោះបងហើយកូនដែលបោះបងហ្នឹងទៅជាមានបានមានអីទៅវិញហើយបានត្រកត្រកមករកថាកូនរាប់គ្នាវិញទៅពីមុនមកឪពុកហ្នឹងបានជាខុសទៅហើយថាចិត្តរបស់កូនហ្នឹងយ៉ាងណាអាហ្នឹងគឺយើងអត់អាចវិនិច្ឆ័យបានទេខ្ញុំយើងអត់អាចសង្វេឬក៏ថាវាតម្លៃមនុស្សទាំងអស់ទេប៉ុន្តែវាសំខាន់ទៅលើកូនហ្នឹង មានប្រកាសណាស់មានក៏ប៉ុន្តែយើងចង់ថាយើងមិនអាចវាតម្លៃចិត្តបុគ្គលណាបានទេក៏ប៉ុន្តែយើងគ្រាន់តែសិក្សាមើលសភាពរបស់កូននឹងហើយបើសិនជាកណារទៅវិញហើយប៉ុន្តែកណាញោមកណាមងាយទេគេសុំងាយឲ្យដែរហ្នឹងហើយ10នាក់ញាតិញោមមើលនៅទន្ទឹមគ្នានេះ10នាក់ម្ខាង10 ញោមសុំយ៉ាងណាអោយដែរ10ក៏ដោយក៏ថឹងអោយតែកូន20ក៏ដោយត្រមចំទៅបាន អោយគេហ្នឹងគឺយើងគ្រាន់តែដឹងថាសភាពរបស់មនុស្សម្នាក់ម្នាក់ហ្នឹងគឺចាត់ចែងទៅដោយកម្មអញ្ចឹងគឺពេលខ្លះយើងហ្នឹងវាអភ័ព្វខ្លួនឯងដែរណាញាតិញោមយើងកើតមកកលែងដែលគេហៅថាការប្រព្រឹត្តបែបណារបស់ខ្លួនយើងហ្នឹងគឺកម្មនឹងឯងជាអ្នកចាត់ចែងយើងហើយយើងធ្វើមិនល្អមិនគប្បីពីអតីតមកកម្លាំងនៃកម្មដែលយើងសាងពីអតីតមកហ្នឹងរុញឲ្យយើងយកកំណើតកើតជាមួយនឹងមនុស្សអសិលធម៌យកយើងទៅបោះចោលហ្នឹងឃ
nè đôn chắc bong ấy ấy bong ôn đọc nè sà bôi nhiệt hay nhôm pro nhôm sray cô mình đây kịch vô tập bọc bong chào phong chào ơn phong cái này nhôm đã tham ấy nè chắc cứ dân sắc xa tay mùi chân cứ ắt cục thế nhận nhôm dân sắc xa hay dân bị phịa hay bị phịa tiếc có công việc làm lại kì nè nâng cứ tha về chia hết chia phải chay để tặng tay dân ao vô cầm ăn không bậc cô đại đại bậc cao dân hay vô dân tập bọc chào phong hay sao để dân sang với dịch đây là không phải bài chụp bón rồi có thả bì ở tây tạng mốc thôi dịch đây là phong ạc rạc phong hay ạc dịch đây ạc rõ nắng ạ vì chặt chai nhỏ dương cao bọc nông cầm nát mình là ở bộng bà đại bọc bóng cháu dương chlong cắt là cầm nát mình là nóng sắp tại bọn bò dương nóng ai phó cuộc xong chú môi nâng ca bạc đại bạc bật không phải bài chụp bón phong nóng nóm ở dương thông thoát bà xa là ở miên trọc miên sập bát miên kê tử dư miên bón miên xa hơi sắp tờ bọc và đài nâng ấy bọc bọn nâng mò huynh ấy chân chân xua thả ta dân cua thua khuôn bạp mạch có hả chìa nà cái nà cái nà tha pia rùm ngọp đôi ca mình chong pia nè bà bà ông cầm tay anh chân ngô tiên nhận nhau dân ai rùm ngọp chất dân ban ca nà đây dân mình rùm ngọp chất tê dân đâu ta cung qua thắc quát ca bà ca dân hơi vô dân ta bọc cho a sự cái đây khăn a ca cung cuốn nâng việc đau cả hai không chặt bỏ về nữa thế nhớ nhận nhau nâng nó về đây dân kết dân can ta kết dân can ta on chặt dân can ta chư chặt nâng ta chặt bỏ nè na để chư nè chặt bỏ ở bốc để vô bỏ dân tự bỏ cho nâng chặt bỏ mà đai để vô dân tự bỏ cho nâng rứ cơ thắc luôn dân nâng thì thế nhớ nhận nhau nâng cái chấm lái cái luôn dân ấy thì dân dần xong nó ca cung cuốn dần xong nó ca khăn cầu tang của ba mà nâng cái than nó không chặt bỏ dân chặt bỏ dân nâng ấy chỉ nè chư chân dân rồng ngọc đòi ca mình chọn pia tới nhận nhau thường mấy quạt khóc ta hơi chỉ cầm bỏ dương phong quạt màu hơi nâng dân chỉnh chăm quạt mình tâu rồi cả thai dân mình bạch thật nặng đâu chỉ mùi khnề tẩm độc bẩm rong chỉ mùi khnề tế còn ta thai dân cờ rụp quạt là không niệm thật quạt bọc bong dương bên phần thai dân quạt đo cầm nát ở dương chân mọc đai hay dân ba chỉ bong cứ dân mình cro là hên là ham tàu ra là ba ấy tiết tê dân biên dân bàn hai còn ta thật chui chẳng chăm quát ao tiên tam miên tam ban đôi tha chia sẻ phía vẹn mà nốt cát mà rùm khá nê thế nhé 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 nè bạch tập cung cuốn ấy song sắc ấy đê nâng à nè dường còn mình sẩm lạp dường tê nâng dường sắc xa tha chia ca úp đặc lang đòi cam bò dường phong đại ban mà chu quát nâng chẳng dường chu quát hai dường chlong cát nó dịch đây lồng ba cục bài giang là hốt đom biên ba nâng dương smalia mùi mùi quạt tàu
ណាឲ្យគាត់តាមមានតាមបានអញ្ចឹងទៅយ៉ាងហោចណាស់គាត់យើងពិចារណាថាក្នុងនាមជាមនុស្សណាញាតិញោមក្នុងនាមជាមនុស្សម្នាក់ធៀបឧស្សៈបច្ច័យហ្នឹងហើយប្រែថាភាសាហ្នឹងគឺថាវត្តុថាអត់ជាប់សាច់ឈាមសាច់អីទាំងអស់ក៏ដោយញាតិញោមហើយយើងឃើញមនុស្សដូចគ្នាទីតក្រលំបាកតោកយ៉ាហ្នឹងគឺថាចិត្តជាសប្បុរសចិត្តជាបុណ្យជាកុសលហ្នឹងតែងតែអាណិតជួយយកជួយអាសាតាមការមានតាម កាបានហើយតម្រាំតែគាត់ជាឪពុកបន្ទុកថាយើងមានគំនុំគុំគួនយ៉ាងណាពេលដែលយើងមានបានហើយយើងធ្វើចិត្តញាតិញោមយើងធ្វើចិត្តហើយយកនៅពធនហ្នឹងមកសិក្សាមកពិចារណាត្រិះរិះថាឯងបានមកប្រប៉ុណ្ណឹងទុកថាគាត់បោះបង់ចោលហ្នឹងក៏ជាកម្មរបស់ខ្លួនយើងមកផងដែរឥឡូវហ្នឹងយើងបានរួចផុតហើយហើយយើងសាងសេចក្តីល្អប្រព្រឹត្តនៅសេចក្តីល្អជួបគាត់ហើយ បើគាត់ទទួលស្គាល់យើងក៏ទទួលស្គាល់វិញទៅញាតិញោមនេះគ្រាន់តែជាយោបល់របស់អាត្មាណាញាតិញោមពីព្រោះអីថាពៀហ្នឹងវាអត់ដែលរងាប់ដោយការមិនចងពៀទេហើយបើយើងចងពៀគ្នាទៅវិញទៅមកហ្នឹងសួរថាទឹកចិត្តជាឪពុកហ្នឹងម្ដាយគេបោះបង់យើងចោលហើយហើយស្រាប់តែយើងឃើញយើងមានបានណាញាតិញោមហើយដល់ចិត្តគ្នាហ្នឹងហើយស្រាប់តែឪពុកម្ដាយហ្នឹងកាន់គេហៅថាកាន់ត្រឡោកដើរសុំគេទៅគេធាក់ផងគេ វាយផងគេជេរផងគេប្រមាថផងហើយយើងនេះថាខ្ញុំអត់មានតាក់តងអីមួយគាត់ទេគាត់គ្មានជាប់សាច់ឈាមខ្ញុំទេតែយើងអាចបញ្ឆោតឬក៏ថាយើងអាចកុហកអ្នកគ្រប់គ្នាដែលនៅនឹងបានគេអត់ស្គាល់ណាប៉ន្តែយើងអត់អាចកុហកខ្លួនឯងបានថាម្នាក់ហ្នឹងអត់ត្រូវជាអ្វីជាមួយយើងមែនទេយើងអត់អាចកុហកខ្លួនឯងបានទេញោមញាតិញោមថាខ្ញុំនេះគឺថាញោមញីឈឺថា មិនណែដែលគេតតគេធាក់ហ្នឹងគឺជាសាច់ឈាមជាម្ដាយជាអ្នកធ្លាប់ដល់កំណើតហើយគាត់ធ្លាប់មានកំហុសខុសបោះបង់យើងចោលបោះបង់យើងចោលហើយយើងឃើញទៅនឹងភ្នែកហើយលឺសូរគ្រាន់តែលឺឈ្មោះលឺអីហ្នឹងក៏អារម្មណ៍របស់យើងហ្នឹងប៉ះពាល់ដែរអញ្ចឹងគឺយើងសម្រួលខ្លួនឯងមកញាតិញោមសម្រួលធ្វើចិត្តឲ្យល្អប្រសើរដោយការមិនចងពៀជាមួយគាត់ដោយការផ្ដល់នៅសេចក្ដីសន្តោស ប្រោះបណៃដល់គាត់ជាបុណ្យជាកុសលដែលយើងគួរបដិបត្តិខ្លួនក្នុងនាមជាមនុស្សជាមាគាជាផ្លូវដែលយើងបដិបត្តិខ្លួនឈានទៅដល់ទីបរមសុខឬក៏ថាឈានទៅដល់សុគតិសួគ៌នឹងបានគឺអាស្រ័យទៅការបដិបត្តិខ្លួនរបស់យើងដោយមិនមានការគុំគួនចងពៀនឹងគ្នានឹងឯងហើយយើងគ្រាន់តែថាទទួលស្គាល់យើងចិញ្ចឹមគាត់តាមមានតាមបានទៅពេលខ្លះមនុស្សណាដែលមិនចេះខុសទៀតញាតិញោម លើកលែងតែខុសហើយខុសទៀតខុសរហូតអានឹងជារឿងមួយផ្សេងទៀតប៉ុន្តែយ៉ាងណាយើងផ្ដល់ឱកាសញាតិញោមមនុស្សត្រូវការឱកាសកែប្រែខ្លួនពេលខ្លះគឺថាខ្វះការអប់រំការពិចារណាការរាប់រកការរាប់អានការសែបគប់អីសពគ្រប់បែបប្រការហ្នឹងធ្វើឲ្យមនុស្សនឹងលងខ្លួនបដិបត្តិកាន់យកនៅសេចក្តីមិនល្អបដិបត្តិធម៌មិនល្អអធម៌រាប់ នៅបាបប្រមិតទាំងឡាយហ្នឹងវាធ្វើឲ្យខ្លួននឹងឯងលង់ទៅលង់ទៅបដិបត្តិខុសទៅខុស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 លែងចង់បកក្រោយវាយើងដល់ឱកាសដល់នៅសេចក្តីស្រឡាញ់ដល់នៅការរាប់អានមកវិញសម្ដោសប្រោះប្រណីលើកស្ទួយមកវិញប្រយ៉ែប្រយល់អប់រំតាមផ្លូវធម៌អីសពគ្រប់បែបប្រការទៅធ្វើឲ្យគេនឹងអាចមាននៅសតិគ្រប់គ្រាន់ដើម្បីត្រិះរិះពិចារណា រលឹកនឹកឃើញមកវិញញាតិញោមពេលខ្លះគឺថានៅពេលដែលយើងធ្វើខុសហើយអ្នកដតីនិន្ទាខ្លួនយើងហ្នឹងគឺអត់ឈឺដូចខ្លួនឯងនិន្ទាខ្លួនឯងនេះឧទាហរណ៍ថាបោះបង់កូនចោលហើយឥឡូវកូនមានកូនបានហើយស្រាប់តែគេមកចិញ្ចឹមបីបាច់ថែរក្សាស្រឡាញ់ខ្លួនជាឪពុកជាម្ដាយធ្លាប់បោះបង់គេវិញហ្នឹងគឺថាឪពុកម្ដាយហ្នឹងនៅពេលដែលនឹកឃើញមកវិញថា อันมันซ้อมบ๊อบบองกูนอันจอซอกูนได้อัดบ๊อบบองนั่นอัดแต่จำไอ้นี่สับแต่ไอ้อัดแต่สลายพ้องกูนมาเนี่ยนั่งมาสลายมาจนจำไอ้เคยกัดมีนนวิเดชสารัยคนไอ้เนี่ยนะมีนนวิเดชสารัยคนไอ้เตะจีสไดกัดนั่นคือท่าบ้ามันมีนทอมันมีนอามาเอาบรมเตียนนั่นคือท่ามันบัดเนี่ยดอกเตยนาโกนนามาริกคนกัดเตะกัดนั่งริกคนไอ้เตะเดียวคนไอ้ท่ามันซ้อมซ้อมมันซ้อมซ้อมซ้อมซ้อ គួរឯងធ្វើអញ្ចឹងទេកូនឯងដឹងគុណណាស់ចេះចំស្គាល់ចាស់ស្គាល់ទុំអល់មិនទួនគ្រប់ឲ្យសពគ្រប់បែបប្រការនៅតែឯងដាច់ចិត្តយកគ្នាទៅបោះបង់ចោលទៀតហើយឥឡូវហ្នឹងបោះបង់គេហើយគេនៅតែមកស្រឡាញ់ចាំឯងទៀតឃើញទេញាតិញោមសេចក្តីល្អរបស់យើងហ្នឹងគឺថាពេលខ្លះយើងគិតថាយើងធ្វើសេចក្តីល្អយូរយូរទៅចំពោះបុគ្គលបែបហ្នឹងធ្វើឲ្យបុគ្គលបែបហ្នឹងស្ដាយក្រោយឈឺចិត្តស្ដាយក្រោយ
ហើយណាអានោះក៏ប្រព្រឹត្តទៅមិនអប៉ុន្តែយើងធ្វើសេចក្តីល្អគឺយើងពុំប្រាថ្នាអ្វីពីគាត់ទេណាគាត់ដឹងខ្លួនគាត់សាងខ្លួនមកវិញគាត់កែប្រែខ្លួនមកវិញហ្នឹងគឺជារឿងល្អដែលយើងជាអ្នកដែលចង់កែប្រែគាត់ហ្នឹងរីករាយបំផុតហើយដូចគ្រូអញ្ចឹងគ្រូនៅពេលដែលបរៀនសិស្សកាន់តែចេះគ្រូកាន់តែមានមោទនភាពកាន់តែអញ្ចឹងកាន់តែត្រេកអរក្នុង ការដែលយើងបរៀននឹងគឺយើងមាននមោទនភាពខ្លួនឯងថាយើងអាចបង្រៀនមនុស្សម្នាក់ឲ្យយល់ដឹងបានអាចបង្រៀនមនុស្សម្នាក់ឲ្យកែប្រែផ្ទះសំណាក់ការយកនៅសេចក្តីល្អលះនៅសេចក្តីមិនល្អទាំងឡាយបានហ្នឹងគឺយើងមានមោទនភាពខ្លួនឯងណាស់ហើយចេះលើកឡើងមកហ្នឹងដល់មកបាត់ហើយញាតិញោមអាត្មាលើកមិនបែងទៀតទេគឺលើកឡើងមកប៉ុណ្ណឹងសរុបសេចក្តីមកថារំងាប់ពីនឹងឯងគឺថា រសាយឬក៏ថាអាចរងាប់ទៅបានគឺដោយការមិនចងពៀរហើយយ៉ាងណាគឺថាមនុស្សម្នាក់ម្នាក់មានការបដិបត្តិតាំងចិត្តធ្វើចិត្តរក្សាចិត្តនឹងបានខុសៗគ្នាអាត្មាលើកឡើងមកប្រមាណនឹងគឺមិនចំពោះអ្នកណាទេញាតិញោមវាអាចត្រូវចំពោះអ្នកដែលអាចមានអាជាស្រ័យរក្សាចិត្តអប់រំចិត្តបហបហេអាត្មាប៉ុន្តែវាអាចខុសចំពោះអ្នកដែលអត់ដែលអប់រំចិត្តសោះ ហើយក៏វាអាចថាជាមធ្យោបាយមួយមិនទាន់ល្អប្រសើរសម្រាប់អ្នកដែលបានអប់រំចិត្តល្អប្រសើរជាងអាត្មានឹងគឺលើក